ចាជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនអ្នកជនទាំងអស់គ្នាថ្ងៃនេះក៏យកមានវីដេអូថ្មីជូនដល់ពុកម៉ែបងប្អូនអ្នកជនទាំងអស់គ្នាទៀតជូនដល់ទៅដល់ពុកម៉ែបងប្អូនអ្នកជនទាំងអស់គ្នាទៀតហើយជាមួយនឹងម៉ាស៊ីន Hikusta 14ខ្សែបងប្អូនទាំងគ្នាហើយសម្រាប់បងបងដែលគាត់ឆ្លងពេញចិត្តជាមួយនឹងម៉ាស៊ីនថ្មីឬក៏ម៉ាស៊ីនទឹកអីបងបងអាចធ្វើការតំណងមកកាន់ហាងហុកអ៊ីមខ្ញុំបានបងបងទាំងគ្នានិយាយទៅក៏មានច្រើនជម្រើសឲ្យបងបងជ្រើសរើសមែនតើចឹងសម្រាប់បងបងដែលគាត់ឆ្លងពេញចិត្តជាមួយនឹងម៉ាស៊ីនកូនកាត់បងបងអាចមកមើលដល់ហាងផ្ទាល់ក៏បានដែរដែលទីតាំងហាងយើងផ្ទាល់គឺស្ថិតនៅខេត្តបាត់ដំបងដែលជិតនឹងដំបងមួយនេះរំសាយសក់តែម្ដងបងបងដល់គ្នានិយាយទៅបងបងអាចមើលរូបរាងនៃម៉ាស៊ីននេះបាននិយាយទៅគឺស្អាតអត់ទាស់តែម្ដងបងបងដល់គ្នានិយាយទៅម៉ាស៊ីនកូនកាត់ថៃគឺយើងមានច្រើនម៉ាកមែនតើម៉ាស៊ីនជួយបងបងចង់មើលម៉ាកផ្សេងផ្សេងឬក៏ចង់សួរថាមានម៉ាកអ្វីខ្លះបងបងអាចខលតាមរយៈលេខទូរស័ព្ទក៏បានឬក៏បងបងអាចឆាចូលទៅក្នុង Facebook Page ក៏បានដែរបងបងដល់គ្នាហើយនៅក្នុងវីដេអូនេះចឹងក៏យើងថតជូនដល់បងបងអតិថិជនដល់គ្នាតែម្ដងហើយនិយាយទៅគឺគាត់យកជាឈុតតែម្ដងហើយនេះគឺយើងរៀបចំដាក់ឡានជូនទៅដល់បងប្រុសតែម្ដងហើយក៏អរគុណដល់បងប្រុសដែលតាមតែជួយគ្រប់គ្រងនៅហាងហុកអ៊ីមខ្ញុំចង់ស្រាប់បងបងដែលគាត់ចង់វាយចង់ខាប់ដល់ម៉ាស៊ីនមិនទឹកយកម៉ាស៊ីនថ្មីឬក៏ម៉ាស៊ីនមិនទឹកយកម៉ាស៊ីនមិនទឹកក៏បានដែរបងបងតែគ្នាគឺយើងមានច្រើនជម្រើសឲ្យបងបងជ្រើសរើសមែនតើហើយនេះក៏ជា Facebook Page ហើយនិងលេខទូរស័ព្ទរបស់ហាងហុកអ៊ីមខ្ញុំ